ជំរាបសួរអឺមេមេអ្នកលេងស្ទាំងប្រមាញ់ទាំងអស់គ្នាបាទសេប្រមាញ់ណាហើយយើងមកឲ្យចំណីទៅហើយអានេះមូតារបស់ខ្ញុំបងប្អូនទាំងគ្នាអត់ទាន់បានចេះហាឆ្លងដៃទេអត់បានបរៀនដោយសារអត់មានសំដៃនឹងកំពុងអឺប្រកាសលោកសំដៃមេមេណាដែលគាត់ឈប់ប្រើទិញមកទឹកពីគាត់ដោយសារយើងអត់មានលទ្ធភាពទិញថ្មីទេហើយនេះគឺជាអឺខ្ញុំចាស់ខ្ញុំធ្វើឲ្យវានៅបងប្អូនទាំងគ្នា ក្នុងមួយលុបឲ្យយើងដាក់ទេមួយទៀតហ្នឹងហើយភាសាស្រឡាញ់តែឥឡូវចាប់មើលគាត់ទៅហុចឲ្យពឹកចាប់ដៃកាប់ជើងជើងគប់ទៅមើលទៅមកជើងវាហាហាហាឃើញទេអូចេញមកអេមកដបាស់មើលអានេះសាច់គោបងប្អូនអរគ្នាអត់បានអត់មានសាច់កណ្ដូលបងប្អូនសាច់អត់មានសាច់ខ្ញុំនៅខេត្តស្ទឹងត្រែងអញ្ចឹងស្ទឹងត្រែងអត់មានកណ្ដាលលេងស្ទាំងប្រមាញ់លេងបាក់សាច់ប្រមាញ់ទេអញ្ចឹងអឺអត់ដល់ខ្ញុំមិនដឹងថាមានមិនមានតែតាមខ្ញុំមើលគឺអត់មានបងប្អូនខ្ញុំទឹកនៅខ្ញុំមិនឯងនេះឯងអញ្ចឹងអត់មានអ្នកលក់អឺពពួកកណ្ដូលស្រែអីទេអញ្ចឹងយើងអត់បានទិញទេបើយើងទិញតាមអនឡាញវាអត់អាចទៅយើងទិញ1គីឡូ2គីឡូអីទៅគេផ្ញើយើងឯងផ្ញើយើងវាខៅទៅស្វាអញ្ចឹងយើងឲ្យសាច់វាសាច់គោវាស៊ីវិញហ្នឹងហើយហើយបងប្អូនអរគុណកុំភ្លេច subscribe ឆានែលខ្ញុំនេះផងដើម្បីទទួលបានវីដេអូថ្មីថ្មីពីមូតាស្ទាំងប្រមាញ់រឿងម៉ាញ់បងប្អូនអេមទេទៅប៉ែ